lên khmai cao sắp sẽ rây prom kịp chọc chai bay xóm lên khmai cao sắp sẽ rây prom kịp chọc chai bay mình men thật là tao khuyên vừa quay khmai cao pro sợi cao lan tim tim ខ្មែរក្រោមសាមគ្គីបានគ្រប់ទិសទីតាមច្បាប់មេត្រាខ្មែរក្រោមសាមគ្គីបានគ្រប់ទិសទីតាមច្បាប់មេត្រាសហគ្រោះជាជាតិបានប្រកាសថាខ្មែរក្រោមវាសនាលួនបានសំរេច ខ្មែរក្រោមសាមគ្គីបានគ្រប់ទិសទីតាមច្បាប់មេត្រាខ្មែរក្រោមសាមគ្គីបានគ្រប់ទិសទីតាមច្បាប់មេត្រាសហគ្រោះជាជាតិបានប្រកាសខ្មែរក្រោមជាស្នាលួនបានសំរេច